បាទសូមជម្រាបសួរអតិថិជនដែលតែងតែដាក់តាមព័ត៌មានក្នុងសកលវិទ្យាល័យក្រុងនៅជាទីរាប់អានព្រឹត្តិការណ៍សំខាន់សំខាន់ប្រចាំថ្ងីនៅថ្ងៃនេះមាននៅម៉ោង 7:30នៅខាងអូស្ត្រាលីមានបិសនីខនហ្វីដិនហើយការជាលទ្ធផលបានចេញគឺមានការធ្លាក់ចុះហើយនៅម៉ោង 8នៅឯញូហ្សេឡង់ប្រធានតេនីកាតានៅញូហ្សេឡង់ក៏មានការស្ពីករួមជាមួយនឹងម៉ោង 8:30នាទីព័ត៌មានទាក់ទងជាមួយនឹងប្រទេសចិន នៅក្នុងនោះដែរមានCPI របស់ចិនCPI របស់ចិនជាលទ្ធផលគឺរក្សាដូចជាការរំពឹងទុកក៏ប៉ុន្តែមានភាពធ្លាក់បើប្រៀបធៀបជាមួយនឹងពីខែមុនហើយPPI របស់ចិនគឺមានការធ្លាក់ចុះដែលឡែកនៅសកលរបវិញនៅម៉ោង5ល្ងាចនេះនឹងមានចេញGDP ប្រចាំត្រីមាសហើយនឹង GDP ប្រចាំឆ្នាំរបស់ខ្លួនដូច្នេះសូមតាមដានទាំងអស់នេះសម្រាប់ការ trading នៅថ្ងៃនេះបាទចំពោះព័ត៌មានថ្ងៃនេះគឺលើកអំពីស្ថានភាពសេដ្ឋកិច្ចនៅប្រទេសអូស្ត្រាលីដែលយោងទៅលើរបាយការណ៍ដែលធ្វើបញ្ចេញនៅព្រឹកមិញនេះគឺបិសនីខនហ្វីដិនបានបញ្ជាក់ថាស្ថានភាពសេដ្ឋកិច្ចនៅអូស្ត្រាលីមានភាពមិនល្អបើប្រៀបធៀបចាប់តាំងពីឆ្នាំ2000 13មកគឺជាតួលេខមួយដែលអាក្រក់ជាងគេសម្រាប់ស្ថានភាពសេដ្ឋកិច្ចនៅអូស្ត្រាលីការធ្លាក់ចុះនៃបញ្ហាពាណិជ្ជកម្មនៅអូស្ត្រាលីនេះដោយសារតែកត្តាពីរសំខាន់ៗទីមួយគឺភាពមិនប្រកបរបៀបយោបាយក្នុងស្រុករបស់ប្រទេសអូស្ត្រាលីខ្លួនឯងមួយហើយទីពីរគឺយើងដឹងហើយថាអូស្ត្រាលីគឺជាប្រទេសមួយដែលមានសេដ្ឋកិច្ចពឹងផ្អែកទៅលើបញ្ហា mining បញ្ហាទុនធានរ៉ែការឥឡូវហ្នឹងគឺរបាយការណ៍បញ្ជាក់ថាការវិនិយោគទៅលើទុនធានរ៉ែហ្នឹងគឺមានការធ្លាក់ចុះគួរឲ្យកត់សម្គាល់អាហ្នឹងគឺកត្តាទី1ម្យ៉ាងទៀតបើយកទៅលើរបាយការណ៍របស់ធនាគារ NAB របស់អូស្ត្រាលីហ្នឹងគាត់បានធ្វើការព្យាករណ៍ទៅលើសន្ទុះគេហៅថា condition index គឺ condition index ធ្វើការវាស់វែងទៅលើបញ្ហាកកការងារ ហើយនឹងប្រាក់ចំណូលក្រុមហ៊ុនរួមជាមួយនឹងប្រាក់ចំណេញរបស់ក្រុមហ៊ុនហើយការព្យាករណ៍ចេញមកគឺមានការធ្លាក់ចុះរហូតទៅដល់ 0 បើប្រៀបធៀបពីកន្លងមកមានទៅដល់2ដងនៅឯណោះនេះគឺជាស្ថានភាពនៃក្នុងប្រទេសអូស្ត្រាលីម្យ៉ាងទៀតបើយន្តការការព្យាករណ៍នៅពេលថ្មីៗដែលធ្វើឡើងដោយធនាគារ NAB នឹងដដែល ដែលក្នុងកំឡុងពេលពីខែ 2 ថ្ងៃទី 18 រហូតមកដល់ថ្ងៃទី 2 ខែ 3 បានបញ្ជាក់ថាការប៉ះពាល់អំពីបញ្ហា virus corona នឹងមានភាពប៉ះពាល់តិចតួចនៅស្ថានភាពសេដ្ឋកិច្ចអូស្ត្រាលីក៏ប៉ុន្តែធនាគារបានបញ្ជាក់ថាដោយសារតែកត្តាការ corona ទើបតែមានកັບ effect ញ៉ឹងវាអត់ទាន់ឃើញជា ផ្លូវការអីខ្លាំងទេយើងចាំមើលភាពប្រកបវិជ្ជានៅក្នុងពេលទៅមុខទៅទៀតតនីគីមិនថាវាមិនមានការប៉ះពាល់ទេគឺមានប៉ុន្តែអត់ទាន់ឃើញជាសញ្ញាអីជាដុំកំពួននៅពេលថ្មីៗដែលថាវាទើបតែកើតឡើងថ្មីៗពេកហើយកូវីដ-19នេះក៏ជាកលឹះជាមួយមិនតែអូស្ត្រាលីប៉ុណ្ណោះទេផ្សេងៗទៀតប្រឈមជាមួយនឹងបញ្ហាកូវីដ-19នេះ ហើយសេដ្ឋកិច្ចបណ្ដាប្រទេសទាំងអស់គឺកំពុងតែប្រឈមដូចគ្នាណាមិនមែនថាអត់ទេជាធម្មតាជាលទ្ធផលយើងឃើញហើយវិស័យខនហ្វីដិនហ្នឹងជាលទ្ធផលមួយដែលបញ្ជាក់ថាកត្តាកូវីដ-19ហ្នឹងក៏ជួយប៉ះពាល់ជាមួយនឹងបញ្ហាសេដ្ឋកិច្ចអូស្ត្រាលីដែរម្យ៉ាងទៀតជាក់ស្ដែងយើងឃើញថានៅទនីទីកដាលរបស់អូស្ត្រាលីក៏បានមានការព្រួយបារម្ភអំពីបញ្ហាសេដ្ឋកិច្ចនេះទនីគីក៏បានជួយជំរុញ ធ្វើការគេហៅថាកាត់អត្រាការប្រាក់ជាតិសាស់មួយជំរុញឲ្យសេដ្ឋកិច្ចរបស់ខ្លួននឹងអបសារថាពីសូន្យចុចមកបីប្រាំភីរយមកនៅត្រឹមតែសប្តាហ៍នេះគឺអត្រាការប្រាក់របស់អូស្ត្រាលីគឺមានត្រឹមតែសូន្យចុចប្រាំភីរយតែប៉ុណ្ណោះហើយចំណែកនៅក្នុងពេលនេះដែរខាងរដ្ឋាភិបាលក៏ខ្នះខ្នែងអស់ពីប្រឹងកាត់ដៃប្រឹងធ្វើការគេហៅថាអស់ពីដៃជើងគឺធ្វើ ប្រឹងរៀបចំនៅកញ្ចប់ថវិកាមួយដើម្បីជួយជំរុញជួយសពតនៅបណ្ដាក្រុមហ៊ុនដែលប៉ះពាល់ដោយបញ្ហា virus COVID-19 ហ្នឹងអញ្ចឹងរដ្ឋាភិបាលកំពុងរៀបចំផែនការនិងបញ្ចប់ក្នុងពេលឆាប់ៗនេះនៅកញ្ចប់ថវិកាមួយដើម្បីជួយជំរុញទៅលើជួយក្រុមហ៊ុនដែលប្រឈមជាមួយបញ្ហា
ជួយជំរុញឲ្យមានការងារធ្វើនៅបណ្ដាប្រទេសអូស្ត្រាលីអឺនៅក្នុងពេលថ្មីថ្មីនេះដែរមានបណ្ដាស្ថាប័នមួយចំនួនបានសុជេសណាសំណូមពរថារដ្ឋាភិបាលគួរតែធ្វើ QE ដើម្បីជួយឲ្យសេដ្ឋកិច្ចរបស់អូស្ត្រាលីនេះមានភាពល្អប្រសើរវិញនៅក្នុងនោះមានស្ថាប័នសំខាន់សំខាន់ 4 មានដូចជាAMP Capital Investment ហើយនឹង Capstream រួមជាមួយនឹង BlackRock ហើយមួយទៀតគឺ Nickel Management គឺស្ថាប័នទាំង 4នេះបានសុជេសឲ្យរដ្ឋាភិបាលនឹងគួរតែធ្វើ QE មានន័យថាធ្វើផែនការជួយជំរុញសេដ្ឋកិច្ចនៅក្នុងនោះឲ្យទិញនៅ Australian Government Bond ប៉ុន្តែមានការទិញមានកម្រិត Long Term និងមានShort Term ទៅតាមស្ថាប័នមួយសុជេសនៅក្នុងនោះឲ្យ ហើយនៅក្នុងដែរជា conclusion មកបញ្ហា corona covid-19 គឺជាបញ្ហាមួយប៉ះពាល់ដល់សេដ្ឋកិច្ចនៅអូស្ត្រាលីក៏ខ្លាំងដែរហើយការជួយជំរុញទាំងអស់នេះបើយើងទៅតាមស្ថាប័នរូបបៀបជាគាត់ថាទូជាប្រឹងប្រែងធ្វើយ៉ាងណាក៏ដោយអូស្ត្រាលីមិនអាចជាផុតពី recession បានទេដោយសារតែស្ថានភាពសេដ្ឋកិច្ចរបស់ខ្លួននៅពេលនេះព័ត៌មានដែលយើងលើកជូននៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះ ហើយចំណែកទិញនីខលគឺបងប្អូនអាចទំនាក់ទំនងមកខាងអ្នកជំនាញរបស់យើងខ្ញុំបានឬមួយក៏តាមទូរស័ព្ទលេខ 0293 9963 ខ្ញុំបានសៀនសរតសូមអរគុណសូមជម្រាបលា